ត្រឹមវគ្គចែកពូននៅ World Cup ឆ្នាំ2002ដូចគ្នាដែរម្ចាស់ជើងឯកឆ្នាំ2006អ៊ីតាលីបានធ្លាក់ត្រឹមវគ្គចែកពូននៅ World Cup ឆ្នាំ2010បន្ទាប់មកទៀតម្ចាស់ជើងឯកឆ្នាំ2010អេស្ប៉ាញក៏បានធ្លាក់ត្រឹមវគ្គចែកពូននៅក្នុងឆ្នាំ2014ក្រោយមកចាស់ជើងឯកឆ្នាំ2014អាឡម៉ង់ក៏បានធ្លាក់ត្រឹមវគ្គចែកពូននៅក្នុងឆ្នាំ2018ចំណែកឯមកចាស់ជើងឯកឆ្នាំ2018បារាំងកំពុងកាត់នៅពូល D នៃ World Cup ឆ្នាំ2022នេះក្នុងនោះហាក់ដូចជាមិនសូវពិបាកពេកទេសម្រាប់ជម្រើសជាតិលេខ4ពិភពលោកមួយនេះក្នុងការឆ្លងទៅវគ្គ16ក្រុមចុងក្រោយដោយត្រូវប៉ះនឹងជម្រើសជាតិអូស្ត្រាលីអ្នកដែលកើតទៅងងប៉ែនសុខថៃអត់ឲ្យចាក់អង្គទៅវិញការចាក់អង្គលីនលុបត្រាតែអ្នកជំងឺមិនអាចគ្រប់គ្រងជាតិស្ករបានល្អមែនទេមិនគេអត់ចាក់ប៉ុន្តែការចាក់នេះគឺគ្រូពេទ្យមកចាក់រយៈពេលខ្លីខ្លីដូចជាកន្លះខែឬមួយខែតែគេចាំនិយាយទៅរឿងវិញឆ្ងាយជប់ใช่แล้วก็ความการลงเลยนะตอนการลงเลยช่วยเลือกใจสายเหมือนกันที่น้องนั้นหรือไม่มาผมแล้วก็จะไปหลงกันไงการที่ลงเลยให้ดูដាក់កូន3 2ខែទៅណាចុះឡានមកបងអាចលើបាននេះសំណាងដែលចង់ឆ្នាំមកគូទៅណាកូនជីអត់នៅគៀនផ្លូវបងជីខ្ញុំជីនៅខាងក្រុងផ្លូវនេះឡើងជួបបងបើចាំកញ្ចក់វិញគឺដឹងតែបែកផ្លាយហើយគឺមានគ្រោះថ្នាក់ធំមែនទែនសុំបណ្ដឹងស្មានថាសុំម៉ែយើងឥឡូវមានមនុស្សបែបហ្នឹងគេទៅខ្ញុំទៅអត់ចូលទេបងទៅសោកសោកបាយ4 15ក៏អីយ៉ាអឺនេះយើងទីតុកហើយថាប្រកាសជាមានអ្នកសួរសួរមែនទីតុកណាក៏សួរសំណួរណាបើឡាចឹងហើយតលេងកំពុងឃ្លៀងឬកំពុងធ្លុកអីចឹងសួរទៅណាយល់ទៅអឺសំណួរហ្នឹងគឺចាក់ដល់ខ្លាំងមែនតើស្បែកតែខ្ញុំក៏ធ្លាប់សួរដែរហ្នឹងហើយអឺដោយសារតែតំបន់ហ្នឹងគឺលិចគ្រប់កន្លែងហ្មងហើយបងទូកៃហ្វិតនេះណាកូនណា